ដារាសម្ដែងប្រុសថៃដ៏ល្បីឈ្មោះលោកម៉ារីអូពលពាក្យសរសើរកញ្ញាយ៉ាយ៉ាពេញមាត់អំពីរឿងមួយនេះដោយដេតស្នេហ៍ជនបានដឹងហើយថាដារាសម្ដែងប្រុសថៃលោកម៉ារីអូនិងដារាសម្ដែងស្រីថៃរឿងតូចច្រឡឹងកញ្ញាយ៉ាយ៉ាពួកគេកំពុងតែថតរឿងភាគថ្មីជាមួយគ្នាជាលើកដំបូងដែលរឿងនោះគឺមានចំណងជើងថា Bad Romeo ដែលជាការដឹកនាំសម្ដែងពីសំណាក់ដារាសម្ដែងស្រីថៃជើងចាស់ដ៏មានទេពកោសល្យគឺអ្នកនាងអែនធំប្រសុំ
ការថតសម្ដែងរបស់លោកយ៉ាងច្រើនដោយនៅក្នុងនោះដែរតួឯកប្រុសនៅក្នុងរឿង Bad Romeo រូបនេះក៏បានលើកពាក្យសរសើរយ៉ាងច្រើនអំពីដៃគូសម្ដែងរបស់លោកគឺតារាស្រីយ៉ាយ៉ាលោកម៉ារីអូបានបន្តថាយ៉ាយ៉ាគឺជាតារាស្រីរហ័សរហួនមានការព្យាយាមខ្ពស់ថែមទាំងមានសមត្ថភាពសម្ដែងបានយ៉ាងល្អទៀតផងហើយពួកគេទាំងពីរមានទំនាក់ទំនងនិងការប្រស្រ័យតាក់ទងគ្នាបានយ៉ាងល្អបំផុតចលនាពីនេះលោកម៉ារីអូក៏បានបង្ហើបថាចំពោះខ្សែភាពយន្តថ្មីរបស់លោកដែលថតជាមួយនឹងតារាហុងកុងដែលមានចំណងជើងថា77 Heartbroken និងមានវត្តមាននៅក្នុងរូបកុននៅក្នុងពេលឆាប់ៗនេះផងដែរចាបងប្អូនបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី1នេះគឺតាក់ទងទៅនឹងតារាសម្ដែងប្រុសថៃដែលមានប្រជាប្រិយភាពគឺលោកម៉ារីអូបានសរសើរកញ្ញាយ៉ាយ៉ាពេញពេញមកតែម្ដងបន្ទាប់ពីលោកនិងកញ្ញាយ៉ាយ៉ាបានសម្ដែងរឿងរួមគ្នាជាលើកដំបូងចា៎ហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទស្សនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតាក់ទងទៅនឹងកូនធំធំអស់តារាសម្ដែងស្រីថៃម៉ាគីរ៉ាស៊ីនិងស្វាមីនាំគ្នាផ្អែមល្ហែមមួយអស់ដៃដោយទើបស្រឡាញ់គ្នាថ្មីថ្មីតារាសម្ដែងស្រីថៃដ៏មានប្រជាប្រិយភាពគឺអ្នកនាងម៉ាគីរ៉ាស៊ីកំពុងតែមានសុភមង្គលយ៉ាងខ្លាំងក្រោយពីរៀបការជាមួយនឹងស្វាមីរបស់អ្នកនាងគឺលោកប៉ុក Mindset ថែមទាំងមានកូនភ្លោះ2នាក់ដ៏គួរឲ្យស្រឡាញ់ទៀតផងអ្នកគាំទ្រឧស្សាហ៍បានឃើញភាពផ្អែមល្ហែមរបស់ប្តីប្រពន្ធមួយគូនេះជាញឹកញាប់ទៅហើយគ្រាន់តែភាកច្រើនតែងតែមានវត្តមានកូនភ្លោះរបស់ពួកគេនៅជាមួយឆ្លៀតពេលទំនេរបាននាំគ្នាទៅដើរលេងកំសាន្តនៅសមុទ្រកាលពីពេលថ្មីៗនេះអ្នកនាងម៉ាគីរ៉ាស៊ីបានបញ្ចេញរូបភាពជាច្រើនលើបណ្ដាញសង្គម Instagram ឲ្យអ្នកគាំទ្របានដឹងពីសកម្មភាពរបស់នាងផងដែរអង្គតែកូនកូនបានលូតលាស់ធំធំបន្តិចលើកនេះអ្នកនាងម៉ាគីហ៊ានទុកកូនមួយឡែកប្រឡែងខ្លួននៅក្នុងឈុតប៊ីគីនីយ៉ាងសិចស៊ីមិនចាញ់កាលនៅវ័យក្រមុំឡើយកាន់តែចាប់អារម្មណ៍ជាងនេះអ្នកនាងម៉ាគីរ៉ាស៊ីនិងស្វាមីក៏បានបង្ហាញពីពេលវេលាដ៏ផ្អែមល្ហែមជាមួយគ្នាថតរូបណេបណិតគ្នាយ៉ាងស្អិតដោយស្រមោចរោមស្កប្រៀបដូចជាទៅតែស្រឡាញ់គ្នាថ្មីថ្មោងដែលធ្វើឲ្យแฟนឃើញហើយមិនសរសើរមិនបានអំពីប្តីប្រពន្ធមួយគូនេះពិតជាមានក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកមិនថាតែកន្លងទៅប្រមាណឆ្នាំនិងមានកូនប្រមាណអ្នកក៏មិនប្រែប្រួលចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2ដែលតាក់ទងទៅនឹងអ្នកនាងម៉ាគីរ៉ាស៊ីនិងស្វាមីនៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់និងទស្សនាព័ត៌មានទី3ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសម្រាប់ព័ត៌មានទី3នេះវិញគឺតាក់ទងទៅនឹងដោយសារជំងឺ COVID-19 អ្នកនាងម៉ូលីកាលុបគម្រោងធ្វើខួបគួបនឹងឡើងផ្ទះវិឡាតម្លៃរាប់ម៉ឺនដុល្លារអ្នកនាងម៉ូលីកាត្រូវបានស្វាមីរបស់អ្នកនាងគឺលោកឆាណុនលើកនំខេកសប្រាយខូកំណាត់របស់នាងគម្រប់អាយុ26ឆ្នាំកាលពីថ្ងៃទី10ខែមីនាឆ្នាំ2021លោកឆាណុនបានបង្ហាញកាយវិការស្រឡាញ់ភរិយាពេញមេដងតែម្ដងដោយអោបថើបថ្ពាល់ភរិយាមិនចង់ប្រឡែងឡើយដែលបញ្ជាក់ថាគូស្នេហ៍តារាមួយគូនេះកំពុងតែមានសុភមង្គលយ៉ាងខ្លាំងជាពិសេសក្រោយទទួលបានចំណងដៃកូនស្រីម្នាក់ដែលមានឈ្មោះថានុនច័ន្ទម៉ូនីតាអាយុជាង8ខែអ្នកនាងម៉ូលីកាបានប្រាប់តាមទូរស័ព្ទថានាងមានគម្រោងធ្វើខួបកំណើតធំឆ្នាំនេះគួបជាមួយនឹងការឡើងផ្ទះតែបំណងនេះត្រូវបានរំសាយទៅវិញក៏ព្រោះថាពេលនេះ COVID-19 កំពុងតែផ្ទុះខ្លាំងមិនអាចធ្វើការជួបជុំត្រង់ទ្រាយធំបែបនោះបានទេក៏ប៉ុន្តែនៅពេលដែលស្ងាត់ COVID នាងនឹងធ្វើពិធីឡើងផ្ទះនៅពេលខាងមុខនេះ
នៅនាងមូលីកាបានឲ្យដឹងដែរថាសម្រាប់គូកំណើតឆ្នាំនេះគឺនាងមិនចង់បានកដោអ្វីពីស្វាមីនោះទេក៏ព្រោះតែពេលនេះលោកឆាណុនបានដើរតួនាទីជាស្វាមីនិងឪពុកដ៏ល្អរបស់កូននាងទៅហើយតែនាងចង់បានក្នុងគ្រួសារសុខសប្បាយក៏ដូចជាការរកស៊ីរបស់នាងកាន់តែកាក់កបថែមទៀតផងដែរ ដែលឡាយតាក់ទងទៅនឹងមុខចំនួនវិញថៅកែស្រីហាងNK Molika Beauty Trending រូបនេះបានឲ្យដឹងថាផលិតផលរបស់នាងគឺនៅតែលក់ដាច់ដូចមុនដដែលគ្រាន់តែកាត់បន្ថយបុគ្គលិកមួយចំនួនដើម្បីសុខភាពពីជំងឺ កូប្រូតតែពេលនេះនាងស្ថិតនៅក្នុងចំណោមអ្នកលក់ខ្លាំងនិងល្បីឈ្មោះតាមអនឡាញនាពេលបច្ចុប្បន្នដែលមានអតិថិជនគាំទ្រយ៉ាងច្រើននាងមូលីកាបានរៀបការជាមួយលោកឆាណុនកាលពីថ្ងៃទី18ខែមករាឆ្នាំ2020និងសម្រាប់កូនស្រីកាលពីថ្ងៃទី5ខែកក្កដាឆ្នាំ2020គូស្នេហ៍តារាមួយគូនេះមានជីវភាពធូរធាររស់នៅផ្ទះវីឡានិងជិះរថយន្តទំនើបៗដូចជា Ford Range Rover Alphard និងJaguar ជាដើម ចាសបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី3នេះគឺបានឈានដល់ទីបញ្ចប់ហើយចានាងខ្ញុំសូមបងវាយរំពឹកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទស្សនាព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយចាសសម្រាប់ព័ត៌មានទី4នេះគឺតកតងទៅនឹង កញ្ញាច័ន្ទស្រីរតរំពឹងឆ្នាំ2022កូវីដ18ស្ងាត់រៀបការប្តីអនិកជនអូស្ត្រាលីតារាសម្ដែងស្រីកញ្ញាច័ន្ទស្រីរតរកបានម្ចាស់បេះដូងហើយតាមរយៈការភ្ជាប់ពាក្យជាផ្លូវការជាមួយអនិកជនខ្មែរមកពីអូស្ត្រាលីគឺលោកនៅខេមរ៉ាដែលពិធីនេះរៀបចំត្រូវនឹងថ្ងៃទី8ខែមិនិនាកន្លងទៅ ទោះបីជានេះជាថ្ងៃពិសេសរបស់កញ្ញាស្រីរតម៉ែនតែការជួបជុំមិនសូវជាមានទ្រង់ទ្រាយធំឡើយដោយសារតែទាំងសងខាងបារម្ភពី COVID-19 ហេតុនេះហើយមានភ្ញៀវតែអ្នកចិត្តដិតប៉ុណ្ណោះដែលចូលរួមតែនៅក្នុងនោះក៏មានវត្តមានលោកជំទាវហ៊ុនស៊ីណាតប្អូនសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនចូលរួមផងដែរ កញ្ញាច័ន្ទស្រីរតបាននិយាយថានាងបានស្គាល់លោកខេមរ៉ាតាមរយៈ Facebook ហើយក៏មានទំនាក់ទំនងគ្នាពីឆ្នាំមកហើយដែលចំណុចពិសេសរបស់គូដណ្ដឹងនាងគឺលោកស្រឡាញ់នាងនិងក្រុមគ្រួសារដោយស្មោះសរនិងចេះគោរពចាស់ទុំកញ្ញាស្រីរតបានបន្ថែមថាចំពោះការរងចាំរៀបការរហូតដល់ទៅចុងឆ្នាំ 2022 នោះដោយសារតែនាងគិតថាពេលនោះកូវីដ-19អាចស្ងប់ស្ងាត់អាចធ្វើពិធីរៀបការបានហើយ ក៏ប៉ុន្តែក្រោយរៀបការរួចនាងនឹងអាចចេញចូលទៅអូស្ត្រាលីតាមប្តីគឺមិនទាន់អាចទៅរស់នៅជាអចិន្ត្រៃយ៍នោះទេតកតងទៅនឹងអាជីពសិល្បៈវិញកញ្ញាច័ន្ទស្រីរតបានឲ្យដឹងថាដោយសារតែពេលនេះ COVID-19 ផ្ទុះខ្លាំងពេកហេតុនេះហើយនាងផ្អាកការថតសម្ដែងមួយរយៈសិនរងចាំឲ្យពេលវេលាសមស្របណាមួយទើបនាងទទួលការងារសិល្បៈដូចមុនឡើងវិញ ក្រៅពីអាជីពសម្ដែងនិងពិធីការនីកញ្ញាច័ន្ទស្រីរតក៏ជាមន្ត្រីបម្រើការនៅក្រសួងព័ត៌មានម្នាក់ផងដែរនាងស្ថិតនៅក្នុងចំណោមតារាដែលយកប្តីជាអនិកជនខ្មែររស់នៅប្រទេសអូស្ត្រាលីដែលមានដូចជាអ្នកនាងដាញ់មូនីកាអ្នកនាងអឿនដាលីនិងអ្នកនាងសុកច័ន្ទណានូជាដើម ចាសពុកម៉ែបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី4ដែលតកតងទៅនឹងតារាសម្ដែងស្រីក៏ដូចជាពិធីការនីដ៏មានប្រជាប្រិយភាពរបស់ប្រទេសកម្ពុជាយើងគឺកញ្ញាច័ន្ទស្រីរតនៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសន្តាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចាស់ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំធ្វើការអានក៏ដូចជាមានការអធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា